តារាសម្ដែងដ៏មានប្រជាប្រិយភាពលោក Rain បាននិយាយបែបលេងសើចថាចង់ប្តឹងភរិយារបស់ខ្លួនដោយសារតែរឿងមួយនេះនៅប្រទេសកូរ៉េខាងត្បូងនៅក្នុងរឿងភាពមួយចំនួននៃកម្មវិធី With You តារាចម្រៀង Rain បានបង្ហាប់ថាខ្លួនទើបតាសង្កេតឃើញថាមានពាណិជ្ជកម្មថ្មីមួយដោយមិនដឹងថាជាភរិយារបស់ខ្លួនគឺបានចម្លងយកស្ទីលពីបទចម្រៀងល្បីមួយរបស់គេដែលមានចម្លងជើងថា Gan គីមតេដែលត្រូវជាភរិយារបស់តារាចម្រៀងពូកែរួមរូបនេះទើបតែបានថតពាណិជ្ជកម្មមួយឲ្យ Cladol Eye Cream ដែលនៅក្នុងព្រឹត្តិការណ៍នោះផងដែរត្រូវបានគេសង្កេតឃើញថាបានយកស្ទីលជាច្រើនដែលមាននៅក្នុងបទចម្រៀងរបស់លោក Rain ផងដែរម្យ៉ាងមួយទៀតសម្បីតែកៅអីដែរធំរួមទៅដល់ឡានទំនើបនិងពាក់សារលេខដែលបានប្រើនៅក្នុងព្រឹត្តិការណ៍នោះសុទ្ធតែធ្វើឲ្យ Rain នឹកឃើញដល់បទចម្រៀងរបស់ខ្លួនអរិស្តែតការលេងសើចគេក៏បាននិយាយថាគិតចង់ប្តឹងហើយភ្លីមនូលីយូរីនិងយូជេសុក៏បានសួរថារវៃបានជាចង់ដាក់ពាក្យបណ្តឹងទៅកាន់ភរិយារបស់ខ្លួនបែបនេះដោយមានការផ្ចាប់ផ្អើរ៉េនក៏បានប្រញាប់បន្ថែមថាអត់ទេមិនមែនមានន័យថាចង់ប្តឹងបែបនោះនោះទេខ្ញុំមិនបានគិតដល់ចង់ប្តឹងបាទភរិយារបស់ខ្លួននោះទេខ្ញុំត្រូវការបកស្រាយឲ្យបានច្បាស់មិនអញ្ចឹងទេព័ត៌មានច្បាស់ជាផ្សាយខុសទៀតហើយបាទសូមអង្វរកុំនិយាយបែបនេះអីខ្ញុំសូមអង្វរពិតមែនបន្ទាប់ពីគេក៏បានលុតជង្គង់អ្នកគំអ្នកគ្រប់គ្នានៅក្នុងនោះក៏បាននាំគ្នាសើចក្អាកក្អាយគណៈពេលដែល Rain បាននិយាយរអ៊ូថាភារីរបស់ខ្លួនមិនបានប្រាប់អ្វីសោះពីរឿងពាណិជ្ជកម្មនេះបាទដោយសារតែនៅព្រឹត្តិការណ៍របស់ភរិយាបាទនៅនាងគីមថេគឺគាត់បានទៅថត sponsor អបព្រឹត្តិការណ៍មួយហើយនៅក្នុងនោះគឺមានការយក style ទៅតាមបទចម្រៀងរបស់លោក Rain ផងដែរ Rain គឺមិនបានដឹងពីមុននោះទេហើយជាពិសេសគឺបានចូលនៅក្នុងកម្មវិធីប៉ុស្តិ៍ទូរទស្សន៍លោកក៏បាននិយាយលេងសើចថាបាទគឺចង់ដាក់ពាក្យប្តឹងភរិយារបស់ខ្លួនអពីនេះគឺលោកនិយាយលេងតែប៉ុណ្ណោះមិនមានដូចអ្វីដែរពិធីកោពិធីការនេះសួរទៅកាន់លោកទេបាទហើយព្រីវីលលោកក៏បាននិយាយថាគឺសំទោសហើយជាពិសេសគឺលោកពិតជាលុតជង្គង់ដែលធ្វើឲ្យបាពិធីការនីនៅទីនោះគឺគាត់មានការសោកសបាយផងដែរបាទបាទនេះគឺជាព័ត៌មានបាទតកតួងជាមួយនឹងអូរ៉េនិងភារយានៅក្នុងកម្មវិធីមួយដែលលោកបាននិយាយលេងសើចថាចង់ប្តឹងភារយានោះមិនមែនជារឿងការពិតនោះទេខ្ញុំសូមបញ្ចប់ព័ត៌មានកូរ៉េបានណាក្រាដ្រាសម្ដែងតើមិនស៊ឺពិតជានៅតាក់ទាញនៅក្នុងស្ទាយថនដោះអើបាននៅតៃវ៉ាន់ជាចាត់ថាប្រិមិត្តមួយចំនួនធំប្រកាសជាបានស្គាល់ពីភាពលលបាយនៃរឿងភាតៃវ៉ាន់ប្រភេទស្នេហាយុវវ័យដែលមានចំណងជើងថាស្នេហាបុលូអពិសេសនោះគឺមានភាពស្រស់សង្ហានៃទូអង្គកំឡោះ F4 នៅក្នុងចិត្តអ្នកគ្រប់គ្រងនេះពេលបច្ចុប្បន្ននេះផងដែរទោះបីជាកន្លងទៅជាច្រើនឆ្នាំក៏ពិតមែនតែតារាប្រុសស្រីនៅក្នុងរឿងភាពមួយនេះនៅតែមានស្មរនិងរូបរាងស្រស់សង្ហាទ្វីបិតតែវ័យរបស់ពួកគេកាន់តែជ្រេពិតមែនតែប្រៀបធៀបពីសម្រស់ពីមុនពិតជាខុសគ្នាប៉ុន្មានទេជាស្រែងដោយសារតែថ្មីថ្មីនេះរូបថតប៉ុន្មានស្លឹករបស់តួអង្គឯកដែលមានឈ្មោះតៅមិនស៊ឺដោយសម្ដែងដោយជរីយ៉ានកំពុងតែអង្រួនបេះដូងមហាជនសាជាថ្មីជាមួយនឹងសម្រស់ដ៏ស្រស់សង្ហារបស់លោកទូបីជាលោកមានវ័យ40ឆ្នាំប្លាយទៅហើយនៅក្នុងនោះផងដែរតារារូបនេះបានបង្ហាញរូបភាពដែលពុពេញដោយអមុនស្នេហ៍ដែលបង្ហាញឲ្យឃើញនៅរូបរាងសង្ហាដ៏អស្ចារ្យស៊ិកស៊ីនៅក្នុងអាងហែលទឹកលើពីនេះទៅទៀតនោះក៏បានដោះអាវបញ្ចេញសាច់ដុំកង់កង់ឡើងណែនមួយតែម្ដងដែលធ្វើតារាសម្ដែងប្រុសនេះកាន់តែតេទៀងថែមមួយកម្រិតទៀតទន្ទឹមនឹងនេះដែរជំនាញទឹកមុខដ៏សែនមាំទាំងសិចស៊ីអមជំនាញសម្រស់របស់តារារូបនេះដែលធ្វើឲ្យប្រជាជនពិសេសហ្វេនស្រីៗតែម្ដងបានកោតសរសើររាប់មិនអស់ពីសម្រស់ដ៏ស្រស់សង្ហាដោយបង្កប់ទៅដោយមន្តស្នេហ៍ទោះបីជាលោកមានវ័យ43ឆ្នាំហើយក៏ក្តីបាទសង្ហាមែនតើជាមួយនឹងលោកតៅមិនស៊ឺនៅក្នុងរឿង F4
សម្រាប់ប្រិមត្តដែរទស្សនារឿងនោះពិតជាដកជាប់នៅក្នុងដួងចិត្តនាពេលបច្ចុប្បន្ននេះផងដែរហើយនេះគឺជាសម្រាប់ពិតរបស់លោកនាពេលបច្ចុប្បន្ននេះពិតជាទទួលបាននៃការគ្រប់គ្រងជាពិសេសគឺធ្វើឲ្យបេះដូងសុវិតនារីគឺអង្រួនចិត្តយ៉ាងច្រើនផងដែរហើយនេះគឺជារូបភាពរបស់លោកនៅពេលដែលលោកបានដោះអាវបាទពិតជាស្អាតមែនទែនជាមួយលោកជេរីបាទជាមួយនឹងសាច់ដុំ6កង់របស់លោកផងដែរបាទតើតួជាមួយនឹងកំឡុងសង្ហានៅក្នុងខ្សែភ្ជន់លោកតៅមិសឺដល់ខ្ញុំសូមបញ្ចប់ព័ត៌មានកូរ៉េអ្នកគ្រប់គ្រងសម្រុកទៅមើលលោកឈីឆាងហ្វុកច្រើនពេកដល់ថ្នាក់ធ្វើឲ្យស្ទះចរាចរណ៍អ្នកគ្រប់គ្រងជាច្រើនបានប្រមូលផ្ដុំនៅមុខហាងមួយព្រោះតែចង់ឃើញលោកឈីឆាងហ្វុកដោយផ្ទាល់ភ្នែកបតាមព័ត៌មានមួយបានបង្ហាប់ថាតារាសម្ដែងម្នាក់នេះបានចូលរួមនៅក្នុងកម្មវិធីពិសេសមួយដែលធ្វើជាបុគ្គលិកក្រៅម៉ោងនៅក្នុងហាងមួយដែលស្ថិតនៅស៊ីជុនអសេអ៊ូលដោយមានតួនាទីជាអ្នកកត់លុយត្រឹមតែមួយថ្ងៃប៉ុណ្ណោះហាងមួយនេះមានការបង្ហោះនៅលើគណនី Instagram របស់ខ្លួនដើម្បីធ្វើជាការផ្សព្វផ្សាយពីកម្មវិធីនេះក្រៅមុននេះគំត្រូវមានការរំភើបចិត្តយ៉ាងខ្លាំងហើយក៏បានចាប់ផ្ដើមប្រមូលផ្ដុំគ្នានៅមុខហាងមួយនោះដែលប្រើពេលត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះអ្នកគំត្រូវម្នាក់បានឲ្យដឹងថាមានមនុស្សជាច្រើនណាស់បានសម្រុកទៅហាងនោះដែលធ្វើឲ្យគ្មានកន្លែងសម្រាប់ធ្វើចរាចរណ៍បាទអ្នកដំណើរហើយការនេះបានធ្វើឲ្យមនុស្សជាច្រើនមានការអភ័យផ្អើលនិងមានភាពលួយលបាញ់របស់តារាសម្ដែងដែលធ្វើឲ្យមនុស្សអ្នកគ្រប់គ្រងចិត្ត 1,000 នាក់សម្រុកមកទីនេះដោយប្រើពេលត្រឹមតែមួយប្រពេចភ្នែកផងដែរបើចង់ពិតជាគ្រប់គ្រងមែនទែនជាមួយនឹងតារាសម្ដែងបាទដែលលោកបានថតខ្សែភ្ជាប់នៅក្នុងហាងមួយកន្លែងដែលធ្វើជាអ្នកកត់លុយហើយជាពិសេសគឺមានអ្នកគ្រប់គ្រងជាច្រើនក៏បានសម្រុកបាទគឺមុខមើលលោកផ្ទាល់នៅមុខហាងផងដែរហើយអ្នកខ្លះក៏បានចូលទៅទិញអីញ៉ាំនៅក្នុងនោះផងដែរបាទចឹងច្រើនមែនទែនដែលធ្វើឲ្យស្ទះចរាចរណ៍នៅប្រទេសកូរ៉េខាងត្បូងបាទតែទោះជាមួយនឹងព័ត៌មានតារាខ្ញុំសូមបញ្ចប់ត្រឹមនេះបាទរូបមួយសិលឹករបស់ Floyd ដែលធ្វើឲ្យ Fan ពិតជាក្រៅខ្លួនអស់ផងដែរបាទ Thailand ពីមួយថ្ងៃទៅមួយថ្ងៃតារាសម្ដែងដ៏ល្បីនាង Ploy Showman កាន់តែងរួនចិត្ត Fan ជួយមានការបង្ហាញខ្លួនយ៉ាងស៊ីស៊ីទាន់សម័យដែលធ្វើឲ្យអ្នកទស្សនាមើលគឺមិនដាក់ភ្នែកដូចឡើយដល់ឡាយថ្មី Fanny តារាស្រីកាន់តែលេងខ្លួនមិនធម្មតាដែលធ្វើឲ្យមនុស្សជាច្រើនមានការភ្ញាក់ផ្អើលស្របពេលដែលនាងបានបង្ហោះរូបភាពរបស់ខ្លួននៅក្នុងឈុតអែហែលទឹកដល់ស៊ីស៊ីមួយបង្ហាញរាងចង្កេះព្រមទាំងវាខ្នងនិងបញ្ចេញសាច់ផ្នែកខាងក្រោយឲ្យឃើញអស្ទិលទាំងអស់ផងដែរចំពោះរូបភាពមួយនេះមិនត្រឹមតែមានហ្វេនហ្វេនបានចូលរួមខមមនុស្សទេសូម្បីតែមិត្តភ័ក្តិនៅក្នុងសិល្បៈកំសាន្តក៏បានមកចូលរួមសរសើរពីការលេងខ្លួនរបស់នាងរូបរាងដែលនៅស្លីមស្អាតដែលគ្មានការប្រែប្រួលទោះបីជាបច្ចុប្បន្ននេះនាងមានអាយុកាន់តែច្រើនណាស់ក៏ដោយបាទប្រិមត្តបានស្គាល់ឈ្មោះនាងតារាសម្ដែងស្រីនៅនាង Ploy Chuman បាទនាងគឺដើរតួសម្ដែងនៅក្នុងរឿងភាគថៃជាច្រើនរឿងណាស់មកហើយបាទសម្រាប់មហាជនច្រើនក៏បានស្គាល់បាទកញ្ញាច្រើនណាស់ដែរជាពិសេសគឺតែងតែលេង style ប្លែកៗដែលបង្ហោះចែកជូនដល់ fan នៅបាទនៅក្នុង Instagram ដែលធ្វើឲ្យ fan ដែលជាអ្នកគ្រប់គ្រងនោះពិតជាពេញចិត្តបាទជាមួយនឹងការលេង style ប្លែកៗរបស់កញ្ញា Ploy Showman អតីតជាបីបច្ចុប្បន្ននេះតារាសម្ដែងមួយរូបនេះគឺមិនទាន់មានបាទមិត្តប្រុសនៅឡើយទេបាទអញ្ចឹងនេះគឺជាសម្រស់របស់បាទកញ្ញា Ploy Showman បាទអាយុកាន់តែជ្រេតែសម្រស់វិញគឺនៅតែក្មេងផងដែរបាទអញ្ចឹងរូបភាពបាទសាសាមែនទែនបាទជាពិសេសគឺការលេងខ្លួននៅមាត់សមុទ្រដែលបើទៅពិតជាស្រស់ស្អាតមែនទែនជាមួយនឹងកញ្ញា Ploy Showman បាទជាពិសេសគឺការបង្ហោះរូបភាពស៊ីស៊ីនៅលើបណ្ដាញសង្គម Instagram របស់កញ្ញាផ្ទាល់តែម្ដងដែលក្នុងនោះគឺមានការចូលរួម Like Share Comment យ៉ាងច្រើនពី Fan របស់ក
កញ្ញាបាទតេតួងជួយនឹងព័ត៌មានតារាថៃខ្ញុំសូមបញ្ចប់ទំនេះសូមអរគុណសូមជម្រាបលា